ចឹងថ្ងៃនេះមេរៀនរបស់យើងយើងរៀនតាក់ទងទៅនឹង imbalance ហើយ imbalance នេះវាស្មើនឹងពាក្យថា fair value gap FVG FVG នោះតែបងប្អូនមើលវីដេអូទៅគឺគេនិយាយដល់រឿង FVG បាទ FVG ហ្នឹងណាតែនៅក្នុងនេះគឺខ្ញុំនិយាយអំពី imbalance អញ្ចឹងអ្វីទៅដែលហៅថា imbalance? Imbalance នៅក្នុងការជួញដូរមានន័យថាភាពមិនសមស្របរវាងការបញ្ជាទិញហើយនិងការលក់នៅលើទីផ្សារភាពមិនសមស្របមានន័យថាម៉េចមានន័យថាមានតែអ្នកទិញអត់អ្នកលក់ឬក៏មានតែអ្នកលក់វាអត់អ្នកទិញអញ្ចឹងហើយបានជាវាកើតទៅជា imbalance ហើយពេលណាដែលមានការខ្វះខាតការប្រកួតប្រជែងរវាងអ្នកទិញនិងអ្នកលក់កើតមានឡើងគឺពេលដែលថ្លៃកាន់តែខ្ពស់ទៅឬក៏ថ្លៃកាន់តែទាបមកអាហ្នឹងវាកើត imbalance បាទអញ្ចឹងសរុបមកវិញពាក្យថា imbalance មានន័យថាអសមតុល្យអសមតុល្យមានន័យថាម៉េចមានន័យថាការទិញហើយនិងអ្នកលក់អ្នកទិញហើយនិងអ្នកលក់ហ្នឹងវាអត់មានចំនួនស្មើគ្នាណាបើថាមានតែអ្នកទិញគឺអ្នកទិញសុទ្ធមកបើថាមានអ្នកលក់គឺអ្នកលក់ហ្នឹងក៏សុទ្ធមកបាទអាហ្នឹងគឺគេហៅថា imbalance អញ្ចឹងយើងមើល